កងសេនាយោធាគង្គលក្សត្រាក្នុងព្រះរាជរោងរំអើយ ក្រុងទួសមុខមីអាសូរាការប្រគំក្នុងព្រះពន្លាគង់យូរបន្តិចក៏ទឹកគិតថាការបំប្រើបញ្ញកាយធ្វើការមិនបានសម្រេចដូច្នោះហើយអាសោអាសរាក៏មានតម្រាស់ត្រាស់ទៅអនុចិត្តរាជបុត្រាថាអើណែអនុចិត្តរាជបុត្រាហើយតើយើងត្រូវធ្វើយ៉ាងណាដើម្បីយកឈ្នះលើកពួកប៉ះស្វ័យមនុស្សសាបានអនុចិត្តអាសោអនុចិត្តក៏លើកកប្រណម្យបង្គំទូលថាអោព្រះបិតាអើយមានតែព្រះបិតាទេណាសូមព្រះអង្គនោះ ប្រើឲ្យសេនាទៅដោះលែងបាសុខចៈចេញពីមន្ទីរឃុំឃាំងប្រានប្រាយកលាជាអង្គសេដាស្រីរួចហើយកាត់សេរសីនៅសមរភូមិជ័យបាក់ស្មារតីពួកមនុស្សសាបានហើយណាក្រាបទូលអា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 ល្អហើយល្អហើយបុត្របិតាបើដូច្នេះសេនាណាចូលបាទៅមន្ទីរឃុំឃាំងឲ្យដោះលែងបាសុខចៈប្រព័ន្ធយើងភ្លាមស្ដាប់បានទេហ៎?